ជំរាបសួរអតិថិជនទីស្រឡាញ់អ្នកនរគ្នាខ្ញុំដាលីងឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញជូនអតិថិជនទាំងអស់គ្នាពីបន្ទប់ទូសម្លៀកបំពាក់ដែលបាន design និងដំឡើងដោយក្រុមហ៊ុន Hoser សម្រាប់ការរចនាម៉ូដបន្ទប់ទូខោអាវយើងបានសិក្សាលម្អិតទៅលើម៉ូដដែលអតិថិជនចង់បាននិងការផ្គត់ផ្គង់ពណ៌របស់ទូជញ្ជាំងនិងការ៉ូឈើហើយអ្វីដែលសំខាន់បំផុតគឺមានការបែងចែកផ្នែកនីមួយៗទៅតាមសមាជិកគ្រួសារដែលត្រូវការប្រើប្រាស់បន្ទប់ទូខោអាវរួមគ្នាដូចជាផ្នែកសម្រាប់ស្វាមីផ្នែកសម្រាប់ភរិយានិងផ្នែកសម្រាប់កូនតូចៗរបស់លោកអ្នកផងដែរសម្រាប់ព័ត៌មានបន្ថែមឬចំណងផ្សេងៗលោកអ្នកអាចទំនាក់ទំនងមកកាន់យើងខ្ញុំតាមរយៈ Telegram ឬខលមកកាន់លេខ010352155ឬ012352155សូមអរគុណ